បាត់ពុកម៉ែបងប្អូននេះជាខ្លោងទ្វារបែរទៅទិសខាងកើតដែលមានចម្លាក់និយាយអំពីព្រះពុទ្ធទ្រង់ឈរប្រហែលជាលើកព្រះហស្ថមួយចំហៀងដាក់ត្រឹមដានទ្រូងដើម្បីសម្ដែងការទទួលពីអ្នកគោរពបូជាព្រះអង្គនេះជាផ្ដាយខាងលើចំណែកផ្ដាយខាងក្រោមហើយជាងនេះមានបង្ហាញអំពីរូបព្រះពុទ្ធចូលបរិនិព្វានដោយយកព្រះហស្ថស្ដាំទ្រព្រះកេសនិងព្រះហស្ថខាងឆ្វេងដាក់នៅលើព្រះកាយចំណែករូបខាងក្រោមមានក្រុមសាវ័នកំពុងតែយំសោកសង្រេងស្ដាយស្រណោះចំពោះការបាត់បង់ព្រះអង្គបានចំណែកចម្លាក់នៅខាងជើងហើយបែរមុខទៅទិសខាងកើតនេះដែរគឺមានចម្លាក់និយាយអំពីដំរីបាលីឡៃយកទឹកមកថ្វាយព្រះពុទ្ធនិងសត្វស្វាយកឃ្មុំមកថ្វាយព្រះពុទ្ធផងដែរនៅត្រង់នេះគឺស្វាយកឃ្មុំមកថ្វាយដល់ព្រះពុទ្ធប៉ុន្តែព្រះពុទ្ធមិនទទួលយកទេដោយឃ្មុំមានមេនិងកូនឃ្មុំដូច្នេះហើយសត្វស្វានោះក៏យកឃ្មុំនោះទៅច្របាច់យកតែទឹកមកថ្វាយដល់ព្រះពុទ្ធវិញដោយសារតែចម្លាក់នេះហើយទៅប្រាសាទនេះមានឈ្មោះថាប្រាសាទបាលីឡៃដោយព្រះពុទ្ធទៅគង់នៅក្នុងព្រៃបាលីឡៃនិងដំរីបាលីឡៃនេះឯងបាទចំណែកចម្លាក់ហោជាងនៅទិសខាងជើងរូបចម្លាក់នេះនិយាយអំពីព្រះពុទ្ធប្រុសដំរីឈ្មោះថាណាឡាគិរីដែលត្រូវបានទេវទត្តប្រឡែងក្នុងបំណងឲ្យព្រិចព្រះពុទ្ធគណៈព្រះអង្គកំពុងនិមន្តបិណ្ឌបាតក្នុងក្រុងរាជក្រឹត្យក្នុងពេលនោះដែរដំរីដ៏កំណាចនេះចូលទៅដល់ចំពោះព្រះភ័ក្ត្រព្រះអង្គបែរជាមិនហ៊ានព្រិចព្រះពុទ្ធទេវាបែរជាស្លូតបាក់បបខ្លាប់ខ្លាចលេងកាចទៅវិញទៅជាលុតជង្គង់ក្រាបនៅចំពោះព្រះភ័ក្ត្ររបស់ព្រះអង្គដោយសារព្រះវិចិត្រមាជាម្ចាស់ទ្រង់ផ្សាំងវាដោយមេត្តាបារមីរបស់ព្រះអង្គចំណែកនៅផ្នែកខាងលើបង្ហាញពីបុរសពីរនាក់កំពុងកាន់របស់អ្វីម្យ៉ាងដាក់ពន្លទៅលើព្រះកេសរបស់ព្រះពោធិសត្វរបស់ព្រះពោធិសត្វនៅក្នុងរឿងព្រះទេមិយជាដកបាទរីឯចំណែកឯរូបចម្លាក់នៅហោជាងនៅទិសខាងលិចនេះវិញនិយាយអំពីព្រះវេស្សន្តរត្រូវប្រជានារីបវរបងឲ្យទៅនៅព្រៃភ្នំគិរីវង្គតដោយសារព្រះវេស្សន្តរចិត្តល្អពេកនរណាសុំអ្វីក៏បរិច្ចាគឲ្យទាំងអស់នៅក្នុងចម្លាក់នេះវិញមានសត្វដំរីសេះដែលមានមនុស្សជិះមានរូបព្រះវេស្សន្តរនិងនាងមេត្រីព្រមទាំងបុត្រទាំងពីរជាលីគ្រីស្ណាដាក់លើផ្លូវក្នុងពិធីហែហោមព្រះអង្គព្រះវេស្សន្តរទៅកាន់ព្រៃភ្នំគិរីវង្គតនៅក្នុងការធ្វើដំណើរនេះមានការបរិច្ចាគសេះដំរីនិងបុត្រទាំងពីររហូតដល់អស់ពីខ្លួនទៅឲ្យអ្នកសុំនៅតាមផ្លូវពុកម៉ែបងប្អូនបន្ទាប់ពីស្ដាប់រឿងរ៉ាវតាក់ទងនឹងចម្លាក់នៃខ្លោងទ្វារប្រាសាទបាលីឡៃដែលតាក់ទងនិយាយអំពីដំណើររបស់ព្រះពុទ្ធបាទឥឡូវនេះសូមបងប្អូនមកស្ដាប់នៅជីវប្រវត្តិឬក៏ប្រវត្តិនៃប្រាសាទព្រះបាលីឡៃជាមួយខ្ញុំបាទដូចតទៅប្រាសាទព្រះបាលីឡៃមានទីតាំងស្ថិតនៅខាងជើងប្រាសាទភូមិអាកាសនិងនៅខាងក្រោយប្រាសាទទេពប្រណមប្រាសាទនេះត្រូវបានកសាងឡើងនៅចុងសតវត្សទី12ដែលជាស្នាដៃរបស់ព្រះបិតាព្រះបាទជ័យវរ្ម័នទី7គឺព្រះបាទធរណិន្ទ្រវរ្ម័នទី2ពីឆ្នាំ1150ដល់ឆ្នាំ1160ដើម្បីឧទ្ទិសថ្វាយដល់ព្រះពុទ្ធសាសនាប្រាសាទនេះមានទ្វារបើក4ទិសដែលជាប្រាង្គស្ថិតនៅខាងលើគ្រឹះ3ជាន់មានជណ្ដាលឡើងគ្រប់ទិសនៅតាមហោជាងនិងផ្តែរទ្វារនៃប្រាសាទនេះសុទ្ធសឹងជាចម្លាក់របស់ព្រះពុទ្ធសាសនាចម្លាក់នៅខាងកើតគឺរូបព្រះពុទ្ធចូលបរិនិព្វានខាងត្បូងរូបព្រះពុទ្ធតាំងសមាធិនិងខាងជើងគឺរូបព្រះពុទ្ធឈរច្រត់ដៃលើសត្វដំរីមួយប្រាសាទនេះមានព្រះពន្លាកិត្តិយសមួយដែលកសាងអំពីថ្មភក់លម្អទៅដោយបង្កាន់ដៃនាគក្បាល5និងចម្លាក់តោបែរមុខទៅទិសខាងកើត
នៅចុងនៃព្រះពលាមានរូបបដិមាព្រះពុទ្ធសាងអំពីថ្មភក់ដ៏ធំមួយទ្រង់គង់ក្នុងទម្រង់យកព្រះធរណីជាសាក្សីប្រាសាទព្រះបាលីឡៃមានប្រាង្គធំមួយសង់នៅលើខឿនដែលមានកម្មចិន្តាបែរទៅទិសសំខាន់ទាំង4ហើយមានកំពែងព័ទ្ធជុំវិញប៉ុន្តែនៅសេសសល់ជារាងកំពែងនៅផ្នែកខាងកើតដែលសង់អំពីថ្មបាយក្រៀមលាយឡំនឹងមានការលម្អទៅដោយថ្មភក់នៅខ្លោងទ្វារប៉ុណ្ណោះខ្លោងទ្វារនោះមានលម្អដែរនឹងហោជាងដែលមានចម្លាក់រឿងពុទ្ធប្រវត្តិ